អ្នកប្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមក្នុងជំនួបអាហាពេប្រឹកវិភាសាកាងាររឿងនយោបាយរដ្ឋមន្ត្រីទាំង3កម្ពុជាឡាវនិងវៀតណាមក្នុងក្នុងឱកាសនៃការអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកម្ពុលរំលឹកខូបអនុសាវរីយ៍អាស៊ានជប៉ុនលើកទី50ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែធ្នូឆ្នាំ2023នៅទីក្រុងតូក្យូប្រទេសជប៉ុន នៅក្នុងចំនួនពិភាក្សានេះផងដែរថ្នាក់ដឹកនាំទាំង3បានធ្វើតម្ល ாய் គពោះចំពោះជំនួបជាលក្ខណៈត្រីភិគីនៅឱកាសនេះដែលនឹងរួមចំណែកដល់ការរក្សាមត្តភាពជាប្រពៃណីការបន្តលើកម្ពស់កិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង3ឲ្យកាន់តែរីកចម្រើនគ្រប់វិស័យនិងគ្រប់កម្រិតរួមជាអាចកិច្ចសហប្រតិបត្តិការក្នុងវិស័យធម្មពលការតបជព ការបន្តលើកកំពស់ទំនាក់ទំនងផ្នែកពាណិជ្ជកម្មនិងការវិនិយោគការជំរុញអនុវត្តក្នុងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យទេសចរណ៍ត្រីភាគីកម្ពុជាឡាវវៀតណាមកិច្ចចរចាទេសចរណ៍ប្រទេសទាំង3គោលដៅទី1និងជាពិសេសការខិតខំលើកកំពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យកាន់តែមានការរីកចម្រើនប្រសើរឡើងដោយឡែកពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យការពិជាតិនិងសន្តិសុខ គណៈដឹកនាំទាំង3បានឯកភាពគ្នាក្នុងការបន្តរៀបចំលំហាត់រួមត្រីភាគីនិងរួមគ្នាប្រយុទ្ធប្រឆាំងនឹងអุกម្មកម្មឆ្លងដែនគ្រប់ប្រភេទក៏ដូចជាការរួមគ្នាក្នុងការដោះស្រាយបញ្ហាប្រឈមនានាសំដៅធានានូវសន្តិភាពស្ថិរភាពនិងសន្តិសុខដែលសត់សឹងតែជាមូលដ្ឋានដ៏សំខាន់ក្នុងការជំរុញកំណើននៃការអភិវឌ្ឍប្រទេសទាំង3កម្ពុជាឡាវនិងវៀតណាម